រដ្ឋបាលព្រៃឈើអូជុំចូលបង្ក្រាបទីតាំងប្រម៉ូទិញឈើប្រណិតយកទៅលក់នៅវៀតណាមបាទជំនាញផ្នែករដ្ឋបាលព្រៃឈើអូជុំសហការជាមួយនឹងសមត្ថកិច្ចចម្រុះកាលពីថ្ងៃម្សិលមិញនេះបានចូលបង្ក្រាបទីតាំងប្រម៉ូឈើទិញឈើប្រណិតមួយកន្លែងស្ថិតក្នុងភូមិកលៃ3ឃុំកលៃស្រុកអូជុំដែលឈ្មោះបានជួលផ្ទះបងប្អូនជនជាតិដើមភាគតិចដើម្បីដាក់លក់ឈើដាក់ឈើបាទលោកមូសំវាំងនាយផ្នែករដ្ឋបាលព្រៃឈើអូជុំបានមានប្រសាសន៍ថាបន្ទាប់ពីមានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋថាទីតាំងខាងលើត្រូវបានមេឈ្មោះម្នាក់មកជួលផ្ទះបងប្អូនជនជាតិដើមភាគតិចដាក់ជាទីតាំងប្រម៉ូទិញឈើដែលដឹកតាមម៉ូតូយកមកសុកទុកដើម្បីទុកយកទៅលក់នោះលោកក៏បានសុំច្បាប់ទៅប្រតិអញ្ញាដើម្បីធ្វើការបង្ក្រាបទីតាំងនោះភ្លាមៗបាទល្អមែនទែនមកបាទក្នុងការបង្ក្រាបសមត្ថកិច្ចបានរឹបអូសឈើប្រណិតប្រភេទក្នុងចំនួន256សន្លឹកស្មើនឹង1230មេត្រគីបយកទៅរក្សាទុកនៅផ្នែករដ្ឋបាលព្រៃឈើអូជុំ